បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះគឺមកស្រាយចម្ងល់អំពីការដោនឡូតវីដេអូចេញពី Facebook និង YouTube ហ្នឹងហើយអញ្ចឹងដើម្បីដោនឡូតវីដេអូបានយើងត្រូវមានកម្មវិធីមួយឈ្មោះថា Video Server ចាំបងប្អូនចូលទៅក្នុង App Store សម្រាប់អ្នកប្រើ iPhone ហ្នឹងហើយរួចហើយបងប្អូនចុច Search ពាក្យថាvideo server មិនតងយងវនរៃរៃនឹងរហូតបងប្អូន scroll វាឡើងលើនេះបងប្អូនជួយដំឡើងអាកម្មវិធីរូប video ឲ្យពើសអនឹងមកជួយដំឡើងដល់ពេលបងប្អូនជួយដំឡើងហើយបងប្អូនគ្រាន់តែជួយចូលកម្មវិធីនឹងមកដល់សារខ្ញុំដំឡើងរួចហើយជួយចូលកម្មវិធីនឹងខ្វែងពាណិជ្ជកម្មចោលទៅហើយដើម្បីដោនឡូតវីដេអូបានយើងត្រូវចូលទៅ copy link ក្នុង Facebook ឬក៏ YouTube ហ្នឹងហើយអញ្ចឹងខ្ញុំដោនឡូតវីដេអូហ្នឹងឆ្មាក៏ដោនហ្នឹងបងប្អូនចុចពាក្យអាកន្លែងសញ្ញាសៀហ្នឹងមកហើយបងប្អូនមើលអាពាក្យអង្គក្រុមគេនេះគេដាក់ថា Mo Oxen ហ្នឹងហើយបងប្អូនចុច copy នឹងហើយចូលទៅកម្មវិធីនឹងវិញរងចាំឲ្យពាណិជ្ជកម្មវាដើរចុះហើយខ្វែងពាណិជ្ជកម្មចុះនឹងហើយអញ្ចឹងបងប្អូនអបាក់ចុចអីទេឃើញអញ្ចឹងវាអូតូដោនឡូតឲ្យតែម្ដងឬគ្រាន់តែចុចសញ្ញាដោនឡូតនឹងមកវាដោនឡូតឲ្យអញ្ចឹងហាមឃ្លាចេញពីកម្មវិធីនឹងហាមបិទកម្មវិធីនឹងរងចាំឲ្យវាដោនឡូតចប់ហ្នឹងហើយតែបងប្អូនឃ្លាចេញចឹងមកគឺវាអត់ដោនឡូតឲ្យទេនឹងសម្រាប់ដោនឡូតនឹង YouTube ក៏ដូចគ្នាដែរយើងចូលទៅ copy link ពីវីដេអូនេះគ្នាហ្នឹងហើយឥឡូវខ្ញុំដោនឡូតវីដេអូហ្នឹងយើងគុចកន្លែងសញ្ញាសៀនហ្នឹងមកហើយយើងជួយកន្លែងចំឡងចំឡងហ្នឹងហើយចូលទៅកម្មវិធីនឹងវិញដូចគ្នានឹង Facebook ដែរហ្នឹងហើយអត់បាក់ចុចអីទេគឺវាអូតូឲ្យតែម្ដងហ្នឹងហើយចុចដោនឡូតមករួចជាការស្រេចហ្នឹងហើយគ្រាន់តែរងចាំឲ្យវាដោនឲ្យពេញមកប៉ុណ្្នឹងហើយចាំបងប្អូនដែលចង់វិញវិញចង់ save វីដេអូទៅក្នុងកាមេរ៉ារូឬក៏កន្លែងផ្ទាល់ខ្លួនវិញដែរគាត់កាន់គង់មីទីឆាន់រ៉ាក៏ឌីឡាវទៅជាចំណងវីអូតូទៅនឹងកន្លែងរូបភាពវិញម្ដងហ្នឹងហើយចុចមើលទៅទូធ្វើមិនធ្វើគំទួគង់មីមានវ៉ាន់ទៅខោចៃឌីទីឆាន់ឲ្យធ្វើอยู่ตรงนั้นก็ช่วยทำตัวเพราะฉันจังวิดีโอนั้นคือเป็นยังไงก็คลิกจุด subscribe เนี่ยมวยของมัน